ហ៊ុនចិនហុងហ្វុងនេះវិនិយោគវាយថ្មកំទេចភ្នំបុរាណខ្សាក់បាទបំផ្លាញផ្លូវកស៊ូផ្លូវបេតុងនិងកេរបំបត្តិពន្ធអាកររបស់រដ្ឋបាទយ៉ាងតិចបាទផ្លូវក្រាលកស៊ូនិងផ្លូវបេតុងប្រវែងជាង5គីឡូម៉ែត្រត្រូវបានក្រុមហ៊ុនចិនបាទហុងហ្វុងបំផ្លាញធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរចាប់ពីភ្នំខ្សាក់ឃុំស្អាងភ្នំស្រុកស្អាងខេត្តកណ្ដាលមកទល់បច្ចុប្បន្នផ្លូវជាតិលេខ 21B តាមរយៈសកម្មភាពដឹកជញ្ជូនថ្មធ្វើអាជីវកម្មຕົកលើសទម្ងន់និងប៉ះពាល់ការរស់នៅរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានទាំងបញ្ហាបំផ្លាញផ្លូវនិងបរិស្ថាននេះជាដើមលោកហេងចន្ទធូនអនុរដ្ឋលេខាធិការក្រសួងរាយនគរបាលកាលពីពាក់កណ្ដាលសប្ដាហ៍មុនបានលើកឡើងផងដែរថាក្រុមហ៊ុនចិនហ្វុងហ្វុងត្រូវសហការជាមួយជំនាញខាងមន្ទីរសាធារណការនិងរដ្ឋជួនថាបណ្ណាផ្លូវពីភ្នំចំណុចពីចំណុចភ្នំខ្សាក់ឃុំស្អាងភ្នំស្រុកប្រមាណជាង5គីឡូម៉ែត្រឡើងវិញជូនប្រជាពលរដ្ឋមិនឲ្យលើសពីមួយសប្ដាហ៍ទេបាទត្រូវដំណើរការកសាងផ្លូវនេះឲ្យបានក្នុងនោះគណៈពង្រឹងឃុំនិងស្រុកបានតាមដានជំរុញបញ្ហានេះតាមដំណោពរបស់ប្រជាពលរដ្ឋគណៈក្រុមហ៊ុនដឹកជញ្ជូនធ្វើឲ្យខូចផ្លូវបាទពាក់ព័ន្ធនឹងក្រុមហ៊ុនចិនហុងហ្វុងវិនិយោគវិថ្មភ្នំខ្សាក់ដឹកជញ្ជូនកំទេចផ្លូវក្រាលកស៊ូនិងផ្លូវបេតុងរហូតដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានតវ៉ាថ្មីថ្មីនេះបានលេចចេញនៅបាតុភិបមិនប្រកដីលើវិស័យលើការវិនិយោគវិថ្មភ្នំខ្សាក់ក្នុងនោះក្រុមហ៊ុនបានកេងប្រវាញ់បាទថាវិការពុនរបស់ពលអាកររបស់រដ្ឋយ៉ាងច្រើនមកគិតចាប់ពីខែវិច្ឆិកាឆ្នាំ2017មកទល់នៅខែឧសភាឆ្នាំ2018នេះក្នុងនោះលោកហេងចន្ទធូនអនុរដ្ឋលេខាធិការដ្ឋានបានលើកឡើងកន្លងទៅយ៉ាងដូចនេះថាក្រុមហ៊ុនចិនហុងហ្វុងវិនិយោគវិភ្នំខ្សាក់និងដឹកនាំដឹកជញ្ជូនបានប្រមាណជាង 20,000 ម៉ែត្រគូបបាទចាប់ពីខែវិច្ឆិកាឆ្នាំ2017មកទល់នឹងបច្ចុប្បន្នលោកបន្តថាខាងក្រុមហ៊ុនត្រូវបង់ពន្ធអាករជូនរដ្ឋក្នុង1មេត្រគូប 0.75 ដុល្លារនិង 0.25 ដុល្លារទៀតសម្រាប់ឲ្យទៅអាជ្ញាធរជំនាញមូលដ្ឋានទុកជាថវិកាប្រើប្រាស់អភិវឌ្ឍក្នុងមូលដ្ឋានបើទោះជាលោកអនុវត្តលោកអនុរដ្ឋលេខាធិការក្រសួងរាយនឹងថាពលហេងចន្ទធូនបានថ្លែងយ៉ាងដូចនេះក៏ដោយក៏ប្រភពគូឲ្យទុកចិត្តចេញពីក្រុមហ៊ុនបង្ហើបឲ្យដឹងថាជាធម្មតាក្នុងមួយថ្ងៃក្រុមហ៊ុនចិនហុងហ្វុងដឹកថ្មប្រមាណជិត 8,000 ម៉ែត្រគូបរឿងអីដែលរាប់សិបខែមកហើយទើបនឹងបាន2ម៉ែត្រគូបបាទដូចជាចម្លែកបាទអញ្ចឹងមានន័យថាចំណុចនេះបញ្ជាក់ឲ្យឃើញថាក្រុមហ៊ុនចិនហុងហ្វុងមានចេតនាទុច្ចរិតបំបត្តិពន្ធរដ្ឋនិងមានអំពើខុបខិតគ្នាប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធជាមួយជំនាញនេះតែម្ដងគណៈតួលេខក្នុងមួយថ្ងៃដឹកបានជិត 8,000 ម៉ែត្រគូបបាយជាខាងជំនាញថាចាប់ពីខែវិច្ឆិកាដល់2017នេះរហូតមកដល់ខែឧសភាឆ្នាំ2018ដឹកបានថ្មតែ20,000 ម៉ែត្រគូបអូមែន2ម៉ែត្រគូបណា20,000ម៉ែត្រគូបបាទ